លោកគ្រូចុះបើខ្ញុំកើតមកបញ្ច្រាស់មិនវិញកើតមកបញ្ច្រាស់ចរៃនឹងឯងចរៃហើយនឹងឯងចរៃហើយអញ្ចឹងឆាប់ចូលក្នុងស្បូនភ្លាមៗបើអញ្ចឹងទេសលុតធ្វើងាប់បាត់ទៅចរៃណាកើតមកចរៃខុសគេខុសឯងអើកើតបញ្ច្រាស់សួរតែម៉ែឲ្យឈឺប្រពន្ធណាឯងកើតបញ្ច្រាស់ហើយគិតមើលអើនឹងមិនចរៃ អ្នកដែលកើតមកបញ្ច្រាស់នេះសិស្សកូនកូនក្មួយហ្នឹងហើយគេហៅថាកើតមកបញ្ច្រាស់នេះ គឺវាមានរឿងអបិយជំនឿដែរបើគេគិតផ្លោះអបិយជំនឿណាបកលនឹងកើតមកកាចហ្នឹងហើយទីមួយកើតមកជាទៀលបីអាកាសហ្នឹងហើយប៉ុន្តែក្បាលរឹងក្បាលឌឺទៅហើយក្បាលរឹងក្បាលឌឺតាមពីក្មេងបន្តិចណាហើយឆាប់ឆេវឆាវបន្តិចហើយកាចហ្នឹងហើយហើយមួយទៀតហ្នឹង ពេលណាអ្នកណាដូចគេដែលថាអ្នកណាគេដែលថាអឺមានស្លាកឆ្អឹងឬក៏ហូបអីទៅអួលស្លាកនៅទ្រូងរអង្គអញ្ចឹងណាទៅនិមន្តអ្នកកាត់ប្រច្រាស់ហ្នឹងណាទៅរកអ្នកកាត់ប្រច្រាស់ហ្នឹងឲ្យគេធ្វើទឹកមន្តឲ្យផឹកឲ្យគោទឹកមន្តហ្នឹងឲ្យគោទឹកមន្តយកជើងគោទឹកមន្តក៏បានឬក៏យកដៃគោទឹកមន្តក៏បានដែរអញ្ចឹងណាបកកែដូចគ្នាព្រោះអីកើតមកប្រច្រាស់នេះខ្លាំងណាហ្នឹងហើយកើតមកប្រច្រាស់នេះខ្លះយកជើងគាត់គោទឹកមន្តណាយើងផឹកបាត់បាត់បាត់ស្លាកឆ្អឹងណាមានណាហ្នឹងហើយឬក៏យកទៅដៃក៏បានមកយកជើងហ្នឹងហើយអញ្ចឹងណាដៃក៏បានដែរអញ្ចឹងណាអឺបកកែណាហ្នឹងដល់សារនេះកើតមកប្រច្រាស់នេះគេថាមានគ្រូមកតាមថែរក្សាតាមពីតូចដូចគ្នាដែរអញ្ចឹងណាហ្នឹងហើយហើយបើថាអំពើអំពាន់អីហើយបច្រាស់ហ្នឹងបច្រាស់បើសិនជាមានសំណុំសវ៉ាទៀតកាន់តែអស្ចារ្យកាន់តែខ្លាំងទៀតអញ្ចឹងណាហ្នឹងហើយតែបើថាធាតុរបស់មនុស្សដែលកើតមកបច្រាស់នេះបើទូទៅគឺអំពើអំពាន់ធ្វើក៏អត់ចូលទេណាគេដែលប្រើមុនវិជាការអំពើអំពាន់ឡងទៅវិញទៅវិញអស់ហើយធ្វើក៏អត់ចូលទេអញ្ចឹងណាហ្នឹងហើយឡើងកាត់ឡើងឈឺដូចគ្នាដែរកាត់ឡើងឈឺតាមពីតូចពីក្មេងមកដែរអញ្ចឹងនេះកាត់បច្រាស់ណាហ្នឹងហើយបងប្អូនអរគ្នាហ្នឹងហើយថាមានគ្រូមកកាន់អញ្ចឹងណាហ្នឹងហើយគ្រូកណាតគឺអីចឹងទៅហ្នឹងហើយអញ្ចឹងមិនណាខ្ញុំនិយាយដបងចរៃហ្នឹងគាត់និយាយលេងទេអញ្ចឹងណាហ្នឹងមិនមែនថាចេះចោះអីទេប៉ុន្តែពេលខ្លះអ្នកកើតមកគ្រូអឺកម្មបច្រាស់ហ្នឹងគ្រូរបស់គាត់ពេលខ្លះក៏មានគ្រូខាងអាក្រក់ដែរគ្រូផ្លូវឆ្វេងមកដល់មួយគិតច្រើនដែរអញ្ចឹងណាគេហៅរបស់តពីនៅពីដូនមីតាដោយសារពីមុនដូនតារបស់គាត់ហ្នឹងគឺគេហៅថាអឺនេះមានរៀនគ្រូរបៀនអញ្ចឹងទៅហ្នឹងហើយដល់ពេលមកមកកាន់កូននឹងអញ្ចឹងណាហើយកូនគាត់មកប្រច្រាស់ទៀតខ្លាំងណាស់អំពើអំពន់ធ្វើមិនត្រូវទេគាត់ធ្វើកូនកូនក្មួយអញ្ចឹងរឿងហ្នឹងវាមានតែប៉ុណ្្នឹងឯងបងប្អូនអ្នកគ្នាហ្នឹងហើយហើយដល់ពេលដែលគាត់ចាស់ទៅនេះកាន់មកប្រច្រាស់ហ្នឹងណាចាស់ទៅចាស់ទៅសឹងកាត់គ្រូហ្នឹងហើយសឹងកាត់គ្រូទៀតដល់ពេលដែលគាត់ចាស់ឡើងហ្នឹងជើងកាត់បាត់ជើងគាត់ហ្នឹងសាក់ឲ្យកូនចៅគាត់យកបាត់ជើងគាត់យកទៅគូយន្តក៏អីហ៎បកកែហ្នឹងហើយអាហ្នឹងកហ្នឹងហើយនេះដែលគាត់មកប្រច្រាស់ហ្នឹងឬក៏អឺយកជើងហ្នឹងអឺគោទឹកមន់ឲ្យកូនមុជក៏បកកែដែរមកព្រាវិសាចខ្លាចយល់រួមទៅមិនថាឲ្យគោរពបាត់ជើងអីយកជើងមកនិយាយវាមិនសមរម្យមិនមែនទេខ្ញុំថាសម្រាប់អ្នកដែលកើតប្រច្រាស់តោះនេះខ្ញុំចង់ឲ្យនិយាយអត្តន័យបុគ្គលជាងចឹងហ្នឹងហើយទៅពេលដែលយើងជាកូនគាត់ក៏ឧទាហរណ៍យើងគិតជាម៉ែរបស់យើងតែគាត់ធ្លាប់កាត់មកប្រច្រាស់មិនជាយើងទេឧទាហរណ៍ណាហ្នឹងគាត់ជាម៉ែរបស់យើងតែគាត់ធ្លាប់កាត់មកប្រច្រាស់ហ្នឹងគាត់យកទឹកមន់គាត់យកជើងគាត់ហើយមានអំពើអំពឿនគ្មានខ្មោចនៅគាត់សឹងអាដិលកឡងហើយសឹងព្រានឹងរត់បកាច់បកិនកដៅផ្ទះផ្ទែងចេញពីក្នុងខ្លួនឯងក៏អាចថាបានដែរពេលខ្លះក៏យកជើងគាត់ទៅអែលើខ្នងឯងទៅផ្ទះខ្នងឯងទៅទើតឯងមួយជើងឯងសូត្រព្រានៅក្នុងខ្លួនឯងរត់ទៀតទៀតជឿកែណាទៀតជឿអញ្ចឹងអ្នកណាដែលមានកូន កើតមកបច្រាស់ចង់ដឹងសាក់មើលយកជើងក៏បានយកដៃក៏បានគោទឹកមន់ណាគេដែលស្លាក់ឆ្អឹងត្រីអ៊ូលត្រីជឹបឆ្អឹងកអីជឹបឆ្អឹងនៅអង្គអីឲ្យកូនគាត់ធ្វើទឹកមន់ឲ្យគេផឹកសាក់មើលទៅយកដៃឬក៏យកជើងគោអញ្ចឹងណាហ្នឹងហើយបកែណាអញ្ចឹងណាអើបើថាមើលជំងឺគេមកយកជើងគោទេហើយលោគ្រួសារគេខ្ពើមឡើមតែបើថាគ្រួសារខ្លួនឯងបងឯងវិញឯងប្អូនឯងស្លាក់ឆ្អឹងអានឹងយកជើងគោសាក់មើលទៅទឹកមុនចឹងដឹងហើយឲ្យធូបឲ្យត្រឹមត្រូវធូបគោរពគេត្រឹមត្រូវហើយមុនគេត្រឹមត្រូវអត់មានទៅដល់មើលឯងលក់ជើងអញផឹកទៅមុនតិចមកអត់មានអញ្ចឹងណាអត់បកែណាលុះត្រាយើងនិមន្តគេនិមន្តគេរៀបមានធូបមានទៀនឲ្យគេហើយមុនគេត្រឹមត្រូវហ្នឹងអញ្ចឹងណាធ្វើកិច្ចមួយផ្លេតទៅហ្នឹងយកទឹកមន្តគោយកជើងគោទឹកមន្តនេះទៅផឹកទៅកែណាសាក់មើលសាក់មើលមិនជឿអរគុណសាធុមានជ័យ។